ហេមើលអី មានមើលអី អញចង់ធ្វើអីក៏ដោយស្រាច់នឹង8ក្បាលអញត្រង់តែចូលទៅដែរជីឆ្វែល ក៏ជុំបានតែ អូចុះនោះសិនមកនិយាយក៏ដោយ អបងប្អូនយើងអាមកករណីអាទៀតហើយអានៅកន្លែងអាកោះជប់អាគ្មានអាស្លាកសញ្ញាមួយគឺអាករណីអាវាយគ្នាអាខោកអាក្បាលគ្នាមិនដឹងថាអា ហើយ អូន មិនទៅណាទេនៅហ្នឹងហើយ ណែស្ងៀមអូនណាណែស្ងៀមបងរកខុសត្រូវឲ្យបងឯងចង់រត់គឺស្មើនឹងអូនឯងខុស100%ហើយអាចចេះបងគឺ អត់មានសិទ្ធអីមកឡាយនៅកន្លែងខ្ញុំរកស៊ីទេ បងអាសុំអាសុំតាមមួយម៉ាត់ទេបងបាទ ចាញ់ចាញ់អត់មានមួយម៉ាត់ពីរម៉ាត់ទេចាញ់ ហេហេមើលអី មានមើលអី ជីវិតអញរឿងអញអញចង់ធ្វើអីក៏ដោយស្រាច់នឹង8ក្បាលអញត្រង់តែចូលទៅដែរជីឆ្វែល ក៏ជុំបានតែ 15,000 អត់មានសេវាអីផ្សេងទេ អូចុះនោះសិនមកនិយាយក៏ដោយអត់ដែរតាណាទេអត់មានតាណាទេអត់មានតាណាទេនៅដល់ស្រាយមួយឯងសិនអត់មានតាណាទេ តលេងត្រង់បានហើយ មកឲ្យដាំមកនេះឲ្យដាំមកអើ អាករណីអីបាទករណីអីអូនអាសម្រួលគ្នាអាកុំប្រើហង្សាអូនអាករណីអីហ្នឹងអាបងប្អូនយើងអាមកករណីអាទៀតហើយអានៅកន្លែងអាកោះជប់អាគ្មានអាស្លាកសញ្ញាមួយគឺអាករណីអាវាយគ្នាអាខោកអាក្បាលគ្នាមិនដឹងថាករណីអាស៊ីនំមិនឲ្យលុយឬក៏អាបន្លំអាលុយសែនអាភ្ញៀវទេគឺអាកំពុងតែអាប្រុងអាខំគ្នាតែម្ដងមិនដឹងថាមួយណាអាជាជនបង្កមួយណាអាជាជនរងគ្រោះទេបាទគឺអាមួយណាអាជាជនរងគ្រោះ ខ្ញុំជនរងគ្រោះវាជនបង្កនេះ បាទឥឡូវរកឃើញជនរងគ្រោះហើយទៅសុភាជនរងគ្រោះអតែម្ដងអូដែលករណីនេះគឺយ៉ាងម៉េចឆ្លើយប្រាប់ប្រិយមិត្តគាត់កំពុងឆ្ងល់ក្នុងការ live របស់អភេខ្ញុំបាទតែម្ដង បង អ ហើយ អូន មិនទៅណាទេនៅហ្នឹងហើយ ណែស្ងៀមអូនណាណែស្ងៀមបងរកខុសត្រូវឲ្យបងឯងចង់រត់គឺស្មើនឹងអូនឯងខុស100%ហើយឥឡូវអូនគឺធ្វើការបកស្រាយទៅដល់ប្រិយមិត្តកំពុងទស្សនាការ live ខេខេតែម្ដង បងបងឲ្យស្ដាប់ខ្ញុំសិនខ្ញុំបកស្រាយមួយមួយឲ្យមួយថ្ងៃស្ដាប់វាជីមកមិនទៅណាទេនៅហ្នឹងហើយ ណែស្ងៀមបងប្អូនណែស្ងៀម វាជីមកវាមិនដល់ភ្លាមវារកកោះជប់ធម្មតាទេខ្ញុំថា15,000វាខ្សឹបសួរខ្ញុំមានសេវាក្រៅអត់ខ្ញុំថាចាប់ទៅនៅក្នុងតែបញ្ចូលបញ្ចេញមកវិញ អូយល់ហើយប្រិយមិត្តគឺអាស្មានមិនខុសទេគឺអាករណីស៊ីនំមិនឲ្យលុយ មែនទេម៉ាស៊ីននោះមិនឲ្យលុយទេ អាករណីអីចុង វាចូលឲ្យចេញមកវិញ អាចូលហើយចេញមកវិញខុសអីទៅអូនខុសអី វាសួរខ្ញុំចោល អត់សួរចោល ថៃមានអ្នកព័ត៌មានមានអ្នកអីហ្នឹង អាចចឹងខុសដែរឥឡូវចេះទៅអូនអាបញ្ចប់រឿងគឺឲ្យខាងប្អូនស្រី15,000ទៅបញ្ចប់រឿងតែមក អត់ទេអត់ទេអត់មានយក ឥឡូវអូនឯងចង់បានយ៉ាងម៉េច ឲ្យវាសងលុយថ្លៃសួរខ្ញុំចោលនេះ អូឲ្យថ្លៃសួរចោលឥឡូវអូនគិតយ៉ាងម៉េចអាប្រិយមិត្តគឺអាកញ្ញាញ់ខួរតែម្ដងអូអានេះគាត់ត្រូវជាយ៉ាងម៉េច គាត់តកាហាង អាបាទជម្រាបសួរអាចចេះបោះគឺ អត់មានសិទ្ធអីមកឡាយនៅកន្លែងខ្ញុំរកស៊ីទេ បងអាសុំអាសុំតាមមួយម៉ាត់ទេបងបាទ ចាញ់ចាញ់អត់មានមួយម៉ាត់ពីរម៉ាត់ទេចាញ់ តែបងគឺអាករណីគឺអាក្ដុងក្តាំងអាមុខ ចាញ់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 កន្លែងខ្ញុំរកស៊ីចាញ់ តែគឺអាខ្ញុំ ចាញ់ ដោះ អោឡើងឡើងម៉ូតូ អាប្រិយមិត្តគឺអាម្ចាស់ផ្ទះមិនសហការទេគឺខ្ញុំចេញដូចសត្វធាតតែម្ដងប្រុងវាយនៅព័ត៌មាន វាយទៅឯងទៅលើ ទ្រូទេសូមបញ្ចប់ការ live តែម្ដងបាទសូមបញ្ចប់ការ live។